្រពេញប្រូស្តាតគឺជាក្រពេញជាសាច់ដុំមួយដែលនៅចន្លោះអាងត្រគាករបស់បរោះហើយវានៅចន្លោះកណ្ដាលរវាងលិង្គហើយនឹងបំពង់មហូនោមនឹងផ្លោកនោមពេញប្រូស្តាតនេះវាឡោមព័ទ្ធទៅដោយបំពង់មហូនោមវាជំនួយការផលិតនៅទឹកខាប់ពណ៌សដែលលាយជាមួយនឹងមេជីវិតដែលផលិតចេញពីប្រដាប់បន្តពូជនេះគឺជាអង្គជំនួយនៅក្នុងការផលិតទឹកកាមរោះចូលទៅក្នុងប្រអប់សើចរបស់ YouTube និងវាពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀត